សួស្តីលោកនាងជាទីមេត្រីខ្ញុំបាទហាសានសូមជម្រាបសួរពិរដ្ឋជនជាតិ Washington សហរដ្ឋអាមេរិកយើងខ្ញុំសូមស្វាគមន៍លោកនាងមកកាន់ការពិធីផ្សាយសារព័ត៌មាននៃ Cambodia Daily ដែលផ្សាយតាមបណ្ដាញសង្គម Facebook YouTube និងនៅលើគេហទំព័រជាភាសាខ្មែរសម្រាប់យកផ្សាយពត៌មានទី23ខែសីហាត្រូវជាថ្ងៃ7ខែស្រាប់ ឆ្នាំថោះបัญចស័កពុទ្ធសករាជ2567គ្រិស្តសករាជ2023ជាបឋមសូមជួនមេតិការព័ត៌មានប្រចាំថ្ងៃ។អ្នកវិញមានសមត្ថភាពចាប់ខ្លួនបានវិញនៃ គ្រឿងញ៉ិនដែលរត់ចេញពីពន្ធនាគារដើម្បីកិច្ចវេះអនុវត្តទោស52ឆ្នាំពលករខ្មែរបម្រើការងារនៅប្រទេសជប៉ុនមួយចំនួនរងនៅការគម្រាមកំហែងពីសម្ណៈសមាគមបញ្ជូនពលករកាន់តែធ្ងន់ធ្ងរក្រមអ្នករិះគន់និយាយថាការតែងតាំងទីប្រឹក្សានៅប្រទេសកម្ពុជាថាត់ក្រោមហេតុផលនយោបាយជាជាការធានានៅប្រសិទ្ធភាពការងារអ្នកវិភាគថារដ្ឋាភិបាលដឹកនាំដោយលោកហ៊ុនម៉ាណែតកើតមកក្បាលធំហើយបង្កើតបាក់ពួកហែកប្រទេសកម្ពុជាចែកគ្នាស៊ី CCFC ស្នើទៅលោកហ៊ុនម៉ាណែតជួយធ្វើអន្តរាគមន៍ដោះលែងពលរដ្ឋរងគ្រោះដីត្រីនៅខេត្តកោះកុងដែលកំពុងជាប់ពន្ធនាគារចំនួន9នាក់ឲ្យមានសេរីភាពឡើងវិញពលរដ្ឋខ្មែរអាមេរិកាំងក្នុងរដ្ឋម៉ាឡែននៅបុងគីបងអស់ដែលចូលប្រឡូកក្នុងឆាកនយោបាយអាមេរិកអតីតនយោរដ្ឋមន្ត្រីថៃលោកថាក់ស៊ីនជីណវាត់ចូលពន្ធនាគារបានមួយយុគត្រូវគេបញ្ជូនទៅមទីប៉ែតជាបន្តរឿងនេះខ្ញុំបាទហាសានសូមជូនព័ត៌មានដូចស្ដាប់លោកម៉ាក់ជីតូអគ្គ ស្នងការរងនគរបាលជាតិទទួលផ្នែកការបង្ក្រាបបទល្មើសគ្រឿងញៀនអះអាងថាសមត្ថកិច្ចចាប់ខ្លួនបានវិញហើយមេគ្រឿងញៀនដែលរៀបផ្នែកការរត់ចោលពីពន្ធនាគារដើមបីកិច្ចវេះពីការអនុវត្តទោស52ឆ្នាំលោកម៉ាក់ជីតូថ្លែងនៅក្នុងសន្និសីទសារព័ត៌មាននៅព្រឹកថ្ងៃទី23ខែសីហានេះថាតើตอนដិតដែលជាមេគ្រឿងញៀនជនជាតិចិនឈ្មោះជិនជីនហានត្រូវសមត្ថកិច្ចចាប់បានវិញហើយកាលពីថ្ងៃទី22ខែសីហា ស្ថនៅក្នុងខណ្ឌជួយចង្វាក្នុងរាជក្រិធានីភ្នំពេញក្រុមប៉ពួករបស់ពិរតជននោះមានអ្នករៀបចំផែនការមានអ្នកចំណាយថវិកាអ្នករៀបចំសកម្មភាពនិងអ្នកចង្អុលបង្ហាញផ្លូវក៏ត្រូវសមត្ថកិច្ចចាប់ខ្លួនបានដែរលោកថាសមត្ថកិច្ចនឹងខិតខំបង្ការការយកចិត្តទុកដាក់មិនអោយមានករណីរំដោះអ្នកទោះបែបនេះកើតឡើងទៀតឡើយលោកម៉ាក់ជីតូបានអោយដឹងដែរថាតាមការស្រាវជ្រាវគេរកឃើញមានគ្រឿងញៀនស៊ីនហានគឺមានឈ្មោះ4ផ្សេងគ្នា ក្នុងការប្រើប្រាស់ដើម្បីធ្វើសកម្មភាពផ្សេងៗចំពោះករណីនេះក្រមសមត្ថកិច្ចនៅប្រទេសកម្ពុជាកំពុងធ្វើការជាមួយប៉ូលីសអន្តរជាតិដើម្បីកម្ចាត់ក្រុមគ្រឿងញៀនក៏ដូចជាក្រុមលាងលុយខ្មៅផងដែរតន្តិទ្ធជនជាតិចិនរូបនេះប្រឈមនឹងការជាប់ពន្ធនាគារជាយូរឆ្នាំឬមួយមានទោសអស់មួយជីវិតខណៈទោសចាស់មានរហូតដល់52ឆ្នាំដែលជាប់ពាក់ព័ន្ធនឹងបដល្មើសគ្រឿងញៀន២ករណី បច្ចុប្បន្នសមត្ថកិច្ចបានរៀបចំសំណុំរឿងបញ្ជូនធានីដើម្បីប្រគល់ឲ្យតុលាការដោះស្រាយតាមនីតិវិធីច្បាប់គូជំរាបថាកាលពីថ្ងៃទី17ខែសីហាមានក្រុមកំណ្ណកំភ្លើងបាត់មុខដោយមានប្រដាប់អាវុធប្រដាប់ដោយអាវុធបានរំដោះអ្នកទោសគ្រឿងញៀនជន់ចិត្តនៅក្នុងផ្ទះថ្មីញមួយស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ6នាមភូមិតាផលសង្កាត់ស្វាយដង្គំក្រោយមករយជនដែលរំដោះនោះត្រូវបានសមត្ថកិច្ចប្រទះឃើញຕົកចោលនៅលើដីទំនេរមួយនៅភូមិគ្រួ សង្កាត់ស្វាយដង្គំនឹងមានវត្ថុតាងមួយចំនួនដូចជាអាវុធខោអាវនិងរបាំងមុខជាដើមអ្នកទោះជំនឿចិត្តចិនដែលបានរត់កិច្ចនោះក compung អនុវត្តទោះចំនួន52ឆ្នាំពីបត់ជួយដោគ្រឿងញៀននិងត្រូវបានសមត្ថកិច្ចចាប់ខ្លួនបានវិញនៅថ្ងៃទីចាប់ខ្លួននៅថ្ងៃទី11ខែសីហាឆ្នាំ2009 ពលករខ្មែរដែលកំពុងបម្រើការងារនៅប្រទេសជប៉ុនមួយចំនួនកំពុងរងក្នុងការគំរាមកំហែងពីសំណាក់សមាគមដែលបញ្ជូនពួកគេត្រូវធ្វើការនៅប្រទេសជប៉ុនកាន់តែខ្លាំងឡើងៗ។ដើម្បីរៀបរៀង command ពួកគេរត់ចេញពីកន្លែងធ្វើការទោះបីជាពលករទាំងនោះត្រូវរងក្នុងការរំលោភបំពានសិទ្ធិការងារពីថៅកែក្រុមហ៊ុនយ៉ាងណាក៏ដោយ។ខណៈមន្ត្រីស្ថានទូតខ្មែរប្រចាំប្រទេសជប៉ុនមិនទាន់ចុះស្រាវជ្រាវនិងជួយដោះស្រាយអំពីបញ្ហានេះនៅឡើយទេ។ ពលករខ្មែរម្នាក់ដែលកំពុងរងក្នុងការគំរាមកំហែងពីសមាគមបញ្ជូនពលករទៅប្រទេសជប៉ុនប្រាប់សារព័ត៌មាន The Cambodia Daily នៅក្នុងលក្ខណ្ឌមិនបញ្ចេញឈ្មោះដើម្បីសុវត្ថិភាពផ្ទាល់ខ្លួននៅថ្ងៃនេះថាសប្តាហ៍នេះពលករខ្មែរមួយចំនួនបើមនុស្សរត់ចេញពីកន្លែងធ្វើការទីគឺមានតែទ្រាំធ្វើការដោយសាត់ធៀតតែប៉ុណ្ណោះប្រភពដដាលបញ្ថាំថាពលករទាំងនោះទោះត្រូវ គេវាធ្វើបាបឬគំរាមកំហែងយ៉ាងណាក៏ដោយក៏ខាងសមាគមមិនជួយដោះស្រាយឲ្យពួកគេដែរគឺមានតែគៀបសង្កត់ឲ្យពួកគេទៅធ្វើតាមការកំណត់របស់ក្រុមហ៊ុនបន្តទៅទៀតប៉ុណ្ណោះហើយការធ្វើបែបនេះគឺដោយសារតែសមាគមចង់បន្តរក្សាទំនាក់ទំនងល្អជាមួយក្រុមហ៊ុនក្នុងបំណងយកចិត្តក្រុមហ៊ុនឲ្យទទួលពលកលដែលពួកគេបញ្ជូនមកនៅពេលក្រោយទៀត បុលកកបានកំពុងរងក្នុងការគៀបសង្កត់ទាំងនេះលើកឡើងថានៅពេលដែលពួកគេទៀមទាឲ្យខាងសមាគមជួយដោះស្រាយបញ្ហាជាមួយថៅកែរោងចក្រដូច្នេះដូចជាដូរកន្លែងធ្វើការឬទៀមទាឲ្យរោងចក្រផ្ដាល់ការងារឲ្យពួកគេឲ្យបានគ្រប់ម៉ោងដូចក្នុងកិច្ចសន្យាដើម្បីឲ្យពួកគេទទួលបានប្រាក់ឈ្នួលដូចចែងក្នុងកិច្ចប្រឹងប្រែងបែរជាខាងសមាគមស្ដីបន្ទោសរហូតដល់ជេរបញ្ចោពួកគេធ្ងន់ៗទៅវិញបុលកកផ្នែករូបនោះបញ្ជាក់ថាអ្វីដែលពួកគេចង់បានគឺមិនលឺពីលក្ខខណ្ឌដែលខាងសមាគម បានសន្យាក្នុងកិច្ចព្រមព្រៀងជាមួយនឹងពួកគេនោះទេគឺការគោរពសិទ្ធិកាងារទទួលបានម៉ោងធ្វើការតាមកិច្ចព្រមព្រៀងដោយការកំណត់ប៉ុណ្ណោះព្រោះថាគ្មាននរណាម្នាក់ដែលមានម៉ោងធ្វើការច្រើនទទួលបានប្រាក់ខែខ្ពស់និងមានកលលែងធ្វើការល្អហើយបើជាមកធ្វើជាចៅនោះទេប្រពំដដាលបញ្ជាក់ថាពួកគេគ្មានបំណងមកធ្វើការងារខុសច្បាប់ឬមកធ្វើចៅនៅប្រទេសជប៉ុននោះឡើយប៉ុន្តែដោយសារការធ្វើបាបនៅកលលែងធ្វើការការបញ្ជួយរោគដោះស្រាយ រដ្ឋបាលដំណោះស្រាយពីខាងសមាគមបញ្ជួនពលករនិងគ្មានការយកចិត្តទុកដាក់ពីមន្ត្រីស្ថានទូតនៃរាជានាចក្រកម្ពុជាប្រចាំប្រទេសជប៉ុនទៅពួកគេធ្លាក់ខ្លួនទៅជាពលកររស់នៅខុសច្បាប់និងប្រព្រឹត្តអំពើចោរកម្មដូចនេះហើយការធ្វើបែបនេះក៏ដោយសារតែពួកគេគ្មានជំរឹះផ្សេងទៀតតែប៉ុណ្ណោះកាលពីថ្ងៃទី19ខែសីហាឆ្នាំ2023ស្ថានទូតប្រទេសកម្ពុជាប្រចាំប្រទេសជប៉ុនបានអះអាងថាបច្ចុប្បន្ននេះ មានកម្មមានកម្មសិក្សាមានកម្មសិក្សាការីនឹងពលករជំនាញផ្នែកខ្មែរកម្ពុជាធ្វើការក្នុងប្រទេសជប៉ុនតាមរយៈក្រុមហ៊ុនមិនបានជួបវិបត្តិអត់ការងារធ្វើនោះទេលើកលែងតែបុគ្គលមកធ្វើការខុសច្បាប់តាមទិដ្ឋាការទេសចរប៉ុណ្ណោះប៉ុន្តែក៏មានកម្មសិក្សាការីផ្នែកខ្មែរមួយចំនួនមួយចំនួនតូចបានរត់ចេញពីកន្លែងការងារទៅធ្វើការខុសច្បាប់ដែរក្រោមការអូសទាញរបស់មេខ្យល់គណៈស្ថានតูนតែងតែទប់ស្កាត់ចំពោះបញ្ហានេះផងដែរ មន្ត្រីគ្រប់គ្រងខាងផ្នែកសិល្បៈការងារនៃអង្គការសង្ត្រាល់លោកគុនតារ៉ូធ្លាប់បានលើកឡើងថាលក្ខណ្ឌការងារនៃប្រទេសជប៉ុនឲ្យពលករខ្មែរដែលទៅបម្រើការងារទីនោះគឺក្នុងនាមជាសិក្ខាកាមប៉ុណោះមិនមែនក្នុងនាមជាពលករទេប៉ុន្តែការបិទពលករខ្មែរទៅនោះមិនមែនជាសិក្ខាកាមហាត់ធ្វើការដោយក្នុងលក្ខណ្ឌនោះឡើយគឺពួកគេបានធ្វើការជាពលករសុទ្ធសាធលោកគុនតារ៉ូអះអាងថាពលករខ្មែរដែល ទៅបំរើការនៅប្រទេសជប៉ុនហើយត្រូវបានគេចាត់ទុកថាក្រੋਂតៃជាសិក្ខាកាមហាត់ការងារដូចសប្តាហ៍ថ្ងៃនេះគឺជាបញ្ហាធនធានធ្ងន់បំផុតសម្រាប់ពួកគេដែលរាជរដ្ឋាភិបាលត្រូវរកដំណោះស្រាយជាបន្ទាន់ព្រោះថាក្រុមហ៊ុនងាយនឹងកេងប្រវញ្ចលើកម្លាំងពលករទាំងនោះបានយ៉ាងងាយត្បិតពួកគេសំអាងថាពលករទាំងនោះមិនមែនជាកម្មករនោះទេក្រੋਂតៃជាសិក្ខាកាមហាត់រៀនកិច្ចការតែប៉ុណ្ណោះលើសពីនេះទៀតសិក្ខាកាមទាំងនោះក៏មិនស្ថិតក្នុងច្បាប់ការងារណាមួយសម្រាប់ពលករដែរ មន្ត្រីគ្រប់គ្រងខាងផ្នែកសិទ្ធិការងាររូបនេះបញ្ជាក់ថាដើម្បីដោះស្រាយបញ្ហានេះរាជរដ្ឋាភិបាលកម្ពុជាត្រូវតែចោះអនុសារណៈយុវយលដើម្បីបញ្ជូនពលករខ្មែរទៅធ្វើការនៅប្រទេសជប៉ុនជាផ្លូវការក្រោមកិច្ចព្រមព្រៀងរវាងរដ្ឋាភិបាលនិងរដ្ឋាភិបាលដើម្បីធានាឲ្យពលករខ្មែរទទួលបានការការការពារសិទ្ធិការងារពេញលេញពីរដ្ឋាភិបាលជប៉ុននិងដើម្បីជៀសវាងការធ្វើបាបពីក្រុមហ៊ុនដែលពួកគេបម្រើការនោះឲ្យផុតដែរ លោកណានាងជាទីមេត្រីលោកណានាងអាចស្វែងរកព័ត៌មានរបស់ The Cambodia Daily ជាភាសាខ្មែរដែលបានផ្សាយនៅលើ Facebook រួចមកឲ្យបានដោយចូលទៅកាន់គេហទំព័ររបស់យើងតាមអសយដ្ឋាន www.cambodiadaily.com នៅក្នុងគេហទំព័រនេះលោកណានាងអាចស្វែងរកព័ត៌មានរបស់ The Cambodia Daily ទាំងភាសាខ្មែរនិងភាសាអង់គ្លេសលោកណានាងក៏អាចស្វែងរក YouTube របស់យើងតាមអសយដ្ឋាន www.youtube.com/thecambodiadailytm ប្រសិនបើលោកណានាងចូលតាមសារព័ត៌មានមួយនេះ មានប្រយោជន៍ដល់សង្គមសូមលោកអ្នកនាងជួយត្រួតត្រងដល់កម្មវិធីផ្សាយរបស់យើងដោយចូលទៅកាន់អាសយដ្ឋាន www.cambodiadaily.com/donate សូមអគុណតំណាងរិះអតីតគណៈបកសង្គ្រោះជាតិព្រមមានថារាជចរដ្ឋឧបាលដឹកនាំដោយលោកហ៊ុនម៉ាណែតកើតមកក្បាលធំដោយបពួកហែកប្រទេសកម្ពុជាចែកគ្នាស៊ីនឹងឲ្យពលរដ្ឋចិញ្ចឹម លោកបន្តថាលោកហ៊ុនម៉ាណែតឡើងកាន់តំណែងភ្លេមតែងតាំងទីប្រឹក្សារដ្ឋឧបាលនិងទីប្រឹក្សាអមក្រសួងប្រមាណ2000អ្នកភ្លេមលោកអ៊ុំសំអាងអះអាងថារដ្ឋឧបាលអនុទី7ដែលដឹកនាំដោយលោកហ៊ុនម៉ាណែតជារដ្ឋឧបាលក្បាលធំដោយសារលោកហ៊ុនម៉ាណែតឡើងជានាយករដ្ឋមន្ត្រីភ្លេមភ្លេមមន្ត្រីជាន់ខ្ពស់ចំនួន1543អ្នកត្រូវបានតែងតាំងដើម្បីអមរូបលោកលោកបន្តថានាយករដ្ឋមន្ត្រីតែម្នាក់ប៉ុន្តែអបនាយករដ្ឋមន្ត្រីដល់10អ្នកហើយទេសរដ្ឋមន្ត្រីវិញមានចំនួន21អ្នក คณะรัฐมนตรีจำนวน30เนะនិងរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រី29នាក់ចំពោះរដ្ឋលេខាធិការវិញមានចំនួន718នាក់និងអនុរដ្ឋលេខាធិការ734នាក់ដែលសរុបមានចំនួន1553នាក់ចំណែកឯទីប្រឹក្សារដ្ឋハវិบาลនិងទីប្រឹក្សាអមក្រសួងមានរាប់ពាន់នាក់រីឯឯទីប្រឹក្សាប្រធានអនុប្រធានអគ្គលេខាធិការដ្ឋាននៃរដ្ឋសភានិងព្រឹទ្ធសភាមានរាប់ពាន់នាក់តាមទៀត លោកអ៊ុំសំអាងអះអាងថាការដាក់មន្ត្រីច្រើនលឺសលប់នេះវានឹងធ្វើឲ្យពលរដ្ឋខ្មែររងគ្រោះបន្ថែមទៀតតាមរយៈការបង្ពុនចូលរត់ដើម្បីឲ្យរដ្ឋាភិបាលដឹកនាំដោយលោកហ៊ុនម៉ាណែតអាចយកប្រាក់ដែលបានពីពលរដ្ឋទៅបើកប្រាក់ខែនឹងចិញ្ចឹមពួកមន្ត្រីធំៗទាំងនោះខណៈចំនួនមន្ត្រីសរុបចិត្ត1600នាក់គឺជាចំនួនច្រើនជាគេលឺពិភពលោកអ្នកវិភាកនយោបាយនិងជាប្រធានវេទិកាពលរដ្ឋលោកកឹមសុខលើកឡើងថារដ្ឋាភិបាលលោកហ៊ុនម៉ាណែតជាស្ថាប័នខុសច្បាប់ ដែលកើតឡើងពីការបោះឆ្នោតខុសច្បាប់នឹងជារដ្ឋធាភិបាលក្បាលធំពីព្រោះដើម្បីពីព្រោះសំបីតែមុខនីតិជារដ្ឋអនុរដ្ឋលេខាធិការមានដល់ទៅជាង2500អ្នកទៅហើយលោកបន្តថាគេមិនមែនបង្កើតរដ្ឋធាភិបាលចិញ្ចឹមរិះទេគឺបង្កើតមកដើម្បីបង្កើនបន្តុកឲ្យរិះចិញ្ចឹមថែមទៀតនៅពេលរិះក្រៃក្រោអត់ការងារធ្វើអត់ចំណូលនិងជំពាក់បំណុលវង្វកចំពោះការបង្កើនស្ថាប័នបង្កើតចំនួនក្បាលម៉ាស៊ីនវិញអ្នកវិភាគនោះ តាកាពង្រឹកការជាអធិបតីស្មុកស្មាញនិងសម្បូរតដៅមានសម្បូរតដៅជុនមានស្នាដៃអូក្រិតចម្រោះដែលជាប្រភពដ៏ធំនៃការរំលោភអំណាចនិងការប្រព្រឹត្តអំពើពុករលួយដោយមិនមែនជួយជាតិនោះទេកាលពីថ្ងៃទី22ខែសីហាឆ្នាំ2023រដ្ឋសភាបានបោះឆ្នោតគនត្រូលទាំងស្រុងអនុម័តឲ្យលោកហ៊ុនម៉ាណែត ព្រជាប្រមុខរដ្ឋវិបាលអណត្តិទី7បន្តពីលោកហ៊ុនសែនជាឪពុកសម្រាប់ចុះចេញពីតំណែងដើម្បីផ្ទេរទៅឲ្យកូនដឹកនាំប្រទេសបន្តវិញពីលោកខ្លែងសន្តរកថានៅចំពោះមុខរដ្ឋសភាកាលពីម្សិលមិញលោកហ៊ុនម៉ាណែតដែលជានាយករដ្ឋមន្ត្រីថាបានបញ្ញាការពារសន្តិភាពដែលឪពុករបស់លោកតែងតែប្រកាសក្តែងៗអំឡុងពេលការតំណែងជានាយករដ្ឋមន្ត្រីដឹកនាំប្រទេសជិត40ឆ្នាំមកនេះ ការឡើងការតាមដាននយោបាយរដ្ឋមន្ត្រីរបស់លោកហ៊ុនម៉ាណែតត្រូវបានអ្នកវិភាគនិងបកប្រឆាំងថាជាការឡើងតាមជើងខោអពុកតែប៉ុណ្ណោះលោកណេនីជីទីមេត្រីបេតិជនខ្មែរអាមេរិកកាំងមួយរូបទៀតហើយដែលបានចូលប្រឡូកក្នុងឆាកនយោបាយអាមេរិកកាំងថ្នាក់ក្រុងដើម្បីឈោះឈ្មោះឲ្យប្រខជ្រើសរើសជាអភិបាលក្រុងមួយនៅក្នុងរដ្ឋបែកខាងកើតสหរដ្ឋអាមេរិកលោកអួងសុផាឌីជាបេតិជនមួយរូបដែលបានប្រកួតជាមួយនឹងបេតិជនអាមេរិកកាំង5រូបផ្សេងទៀតនៅថ្ងៃទី7ខែវិច្ឆិកាខាងមុខនេះ មុន달ឆ្នាំ2023នេះបើបានទទួលជោគជ័យលោកជាពលរដ្ឋអមេរិកដើមកំណត់ផ្នែកទី1ដែលក្នុងក្របខ័ណ្ឌទីក្រុង Laurel, รัฐ Maryland ដែលមានពលរដ្ឋចម្រុះជាតិសាសន៍ប្រមាណ75,000នាក់ក្នុងនាមជាអតីតជនភៀសខ្លួនពីប្រទេសកម្ពុជានេះដើមទសវត្ស1980លោកអ៊ួងសុផាឌីបានរៀបរាប់ប្រដាក់ពលរដ្ឋខ្មែរអមេរិកប្រមាណ40នាក់ទៀត នៅចំពោះប្រភេទប្រសងនៅគងនៅវត្តពុទ្ធការាមកាលពីថ្ងៃអាទិត្យទី20ខែសីហាអំពីជីវិតឆ្លងកាត់ការលំបាកមុនចាក់ចេញពីមាតុភូមិទៅកាន់ទឹកដីថ្មីនៃសហរដ្ឋអាមេរិកដើម្បីកសាងជីវិតតាំងតពីផ្ដើមរៀនភាសារហូតបានរហូតរៀនបានសញ្ញាបត្រวิศวกรรม Civil ផ្នែកសំណង់ លោកបន្តថាបន្តពីបានរៀបចំជីវិតប្រកបដោយជោគជ័យអស់រយៈពេលជា40ឆ្នាំលោកចង់ធ្វើវិភាគកាធានបរិច្ចាគអវ័យដែលលោកមានដើម្បីតបស្នងសមគុណសហគមន៍ដែលលោករស់នៅនោះវិញមុននឹងចូលនិវត្តន៍លោកអួងសុផាឌីថ្លែងដោយក្តីសង្ឃឹមយ៉ាងមុះមុខថាលោកនឹងឆ្នះឆ្នោតដើម្បីដឹកនាំទីក្រុងនោះពីព្រោះលោកជាមនុស្សថ្មីមានបដិសោតយល់ដឹងអំពីសក្តីត្រូវការចាំបាច់នៅក្នុងទីក្រុងនិងសហគមន៍របស់លោកគម្រោងទីមួយរបស់លោកគឺបង្កើនធានាវិការដល់ស្ថាប័នប្រតិបត្តិច្បាប់ Law Enforcement ដើម្បីរក្សាសន្តិសុខនិងសวัสดิภาพជូនពលរដ្ឋគ្រប់គ្រប់រូបលោកអួងសភាឌីបញ្ជាក់ថារឿងចាញ់ឈ្នះក្នុងការប្រគួតប្រជែងស្មារតីភាពគ្នាโรកសន្លឹកឆ្នោតគ្រប់ត្រូលពីពលរដ្ឋជារឿងធម្មតាក្នុងលទ្ធិប្រជាធិបតេយ្យប៉ុន្តែលោកចောင်းបង្ហាញឲ្យជាតិសាស្ត្រដទៃដឹងដែរថាជំនឿខ្លួនខ្មែរដូចជារូបលោកនិងគ្រួសារក៏លោកលោកក៏មានសក្តីខ្លាចអាហារអាចធ្វើបានដែរឲ្យតែមានជំនឿមុតមមការបដិញ្ញាចិត្តអត់ងាករីនឹងការគ្រប់ត្រូលពីគ្រួសារ សហគមន៍សម្ព័ន្ធសហគមន៍កសិករកម្ពុជាហៅកាត់ថា CCFC ស្នើទៅរដ្ឋាភិបាលដឹកនាំដោយលោកហ៊ុនម៉ាណែតឲ្យជួយធ្វើអន្តរាគមន៍ដោះលែងពលរដ្ឋរងគ្រោះដីធ្លីជាមួយអងញាហេញហ៊ុយនៅខេត្តកោះកុងបច្ចុប្បន្នដែលកំពុងជាប់ពន្ធនាគារ9អ្នកឲ្យមានសេរីភាពឡើងវិញ ការស្នើនេះធ្វើឡើងបន្ទាប់ពីលោកហ៊ុនម៉ាណែតត្រូវបានរដ្ឋសភាបោះឆ្នោតគាំទ្រឲ្យធ្វើជាប្រមុខរដ្ឋាភិបាលកម្ពុជាសម្រាប់អាណត្តិទី7កាលពីថ្ងៃទី22ខែសីហាឆ្នាំ2022ដែលបានបន្តវេនពីឪពុករបស់លោកគឺលោកហ៊ុនសែនចាប់ពីខែសីហាឆ្នាំ2023នេះតទៅប្រធានសមាគមសម្ព័ន្ធសហគមន៍កសិករកម្ពុជា CCFC លោកថេងសវឿនបានលើកឡើងក្នុង Facebook នៅថ្ងៃនេះគិតមកដល់ពេលនេះ ពលរដ្ឋដែលកំពុងជាប់បណ្ដឹងទឡាកាដោយសារបញ្ហាដីធ្លីនៅទូទាំងប្រទេសកម្ពុជាសរុបមាន187អ្នកខណៈពលរដ្ឋចំនួន9អ្នកនៅខេត្តកោះកុងកំពុងជាប់ពន្ធនាគារដោយសារបញ្ហាដីធ្លីលោកស្នើទៅលោកហ៊ុនម៉ាណែតដែលជាថ្នាក់ដឹកនាំរដ្ឋាភិបាលថ្មីឲ្យជួយធ្វើអន្តរាគមន៍នៅក្នុង ការដោះលែងនិងលើកលែងការចោទប្រកាន់ដល់តំណាងដែលកំពុងរងគ្រោះដោយសារបញ្ហាដីធ្លីកំពុងជួបពន្តធានាគីទាំង9នាក់នៅខេត្តកោះកុងឲ្យមានសេរីភាពជួបជុំគ្រួសារដើម្បីឲ្យពួកគេមកប្រកបមុខរបរចិញ្ចឹមជីវិតឡើងវិញលោកថេងសវឿនថាការជួយធ្វើអន្តរាគមន៍ដល់តំណាងពលរដ្ឋរងគ្រោះដីធ្លីនេះវាជាការបញ្ចេញស្នាដៃក្នុងនាមជារដ្ឋាភិបាលដែលតើប បានថ្មីហើយក៏ជាការផ្តល់ឱកាសឲ្យពលរដ្ឋទាំងនោះចូលរួមក្នុងការក្នុងដំណើរការអនុវត្តកម្មវិធីទាំង5មនីរាជរដ្ឋាភិបាលអនុទី7នេះដែរចំណែកក្រុមពលរដ្ឋរងគ្រោះដីត្រីនៅខេត្តកោះកុងវិញក៏បាននាំគ្នាដាក់ profile Facebook របស់ខ្លួនដោយទីមទីឲ្យដោះលែងតំណាងរបស់ពួកគេដោយភ្ជាប់មកជាមួយនៅរូបថតនិងឈ្មោះអ្នកទាំង9នាក់នោះផងដែរកាលពីថ្ងៃទី30ខែមិថុនាឆ្នាំ ពីព័ត៌មាន23សាលាដំបងខេត្តកោះកុងបានខុំខួនតំណាងពលរដ្ឋមានដំណោះដីធ្លីចំនួន9អ្នកនៅប៉ុនទនីគាខេត្តនេះដោយតុលាការចោតប្រកັນពួកគេពីបទញុះញង់នាំឲ្យប្រព្រឹត្តបទអុក្រិដ្ឋជាអាតពាក់ព័ន្ធនឹងរឿងវិវាទដីធ្លីកូនរបស់អ្នកស្រីផាវញ៉ាងដែលបានជួបមកដៃនៅក្នុងប៉ុនទនីគាបានសរសេរលើ Facebook កាលពីថ្ងៃទី17ខែសីហានេះថាម្ដាយបានផ្ដំឲ្យខ្លួនលក់សัตว์ដែលអ្នកស្រីបានចਿੰចិំកន្លងមក ដើម្បីដោះស្រាយជីវភាពនឹងបងរំលោះទៅធនធានគូនរបស់អ្នកស្រីផាវញ៉ាងថាទូម្បីជាម្ដាយរបស់ខ្លួនបានជាប់ពន្ធធនធានគាដោយសាររឿងវិវាទដីធ្លីក៏ដោយប៉ុន្តែគ្រួសាររបស់គាត់មិនអាចលោកอาดัมកតេឆាន់តេជាដាច់ខាត ការចោប្រក័ននឹងគុំខ្លួននេះគឺបន្ទាប់ពីក្រុមពលរដ្ឋទាំង9នាក់រួមទាំងសមាជិកមួយចំនួនទៀតបាននាំគ្នាជីយន្តយកញាត់ទៅដាក់នៅក្រសួងយុទ្ធសាស្ត្ររាជធានីភ្នំពេញដើម្បីស្នើសូមស្ថាប័ននេះជួយធ្វើអន្តរាគមទៅតុលាការឲ្យទម្លាក់ចោលបទចោតប្រក័នលើសមាជិកពួកគាត់ចំនួន30នាក់ដែលរងការចោប្រក័នពាក់ព័ន្ធនឹងការចេញតវ៉ារោគតំណោះស្រាយរឿងដីធ្លីគិតចាប់តាំងពីខែមិថុនាឆ្នាំ20 ដល់ថ្ងៃទី13ខែដល់ថ្ងៃទី23ខែសីហាឆ្នាំ2023នេះតំណាងប្រជាពលរដ្ឋនៅខេត្តកោះកុង9អ្នកជាប់ពន្ធនាគាររយៈពេល2ខែមកហើយคณะជំនួសដីធ្លីរបស់ពួកគេនៅមិនទាន់បានរដ្ឋ habi บาลដោះស្រាយឲ្យនៅឡើយតំណាងពលរដ្ឋរមគ្រូដីធ្លីទាំង9អ្នកដែលកំពុងជាប់ពន្ធនាគារខេត្តកោះកុងមានអ្នកស្រីផៅញ៉ាងអ្នកស្រីដេតហួលោកហេជីលោកសុកជីជាដើម ក្រុមពរដ្ឋជំនួយដីធ្លីជាមួយអង្គការហេងហ៊ុយនិងអង្គការលីយ៉ុងផាត់ចាប់ពីឆ្នាំ2006នឹងឆ្នាំ2007មកម្លេះហើយដោយក្រុមអង្គការទាំងពីរនេះបានរំលឹកដីធ្លីរបស់ពួកគេដែលបានអាស្រ័យតាំងពីដូនតាមកម្លេះលោកអ្នកនាងជាទីមេត្រីជាបន្តរាជនេះលោកអ្នកនាងជាទីមេត្រីនេះជាបរិមានថ្មីដែលយើងធ្វើនឹងទទួលបាន ក្រុមអ្នករិះគន់និយាយថាការតែងតាំងទីប្រឹក្សានៅប្រទេសកម្ពុជាថាត់ក្រមហេដ្ឋផលនយោបាយជាជាងការជំនាញនៅប្រសិទ្ធភាពការងារ។អឺមន្ត្រីជាន់ខ្ពស់អតីតគណៈប្រឹក្សាស្រុជាតលើកឡើងថាការបញ្ចប់មុខនីតិមុខដំណែងទីប្រឹក្សាចាស់ក្នុងចំនួនការរបស់រដ្ឋាភិបាលអណត្តិចាស់គឺជារឿងធម្មតាទេព្រោះថានយោរដ្ឋមន្ត្រីអណត្តិថ្មីមានបបិប្រសិទ្ធស្របច្បាប់ក្នុងការជ្រើសរើសទីប្រឹក្សានិងជំនួយការសម្រាប់ការដឹកនាំនៅក្នុងរាជរដ្ឋាភិបាលរបស់ខ្លួនប៉ុន្តែការតែងតាំងទីប្រឹក្សា អរក្នុងរដ្ឋាភិបាលកម្ពុជាកន្លងមកត្រូវគេមើលឃើញថាថាត់ក្រោមហេតុផលនយោបាយជាងការធានានៅប្រសិទ្ធភាពការងារ។អតីតអ្នកតំណាងនយោបាយនឹងជាម न्त्री ជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិលោកមីកសមនារាប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃនេះថាការតែងតាំងទីប្រឹក្សាគឺជារឿងធម្មតាប៉ុន្តែរឿងដែលមិនធម្មតានោះគឺនៅត្រង់ថាទីប្រឹក្សាដែលរដ្ឋាភិបាលក្រោមការដឹកនាំនៃបកប្រជាជនកម្ពុជាតែងតាំងកន្លងមកគឺគ្មានដែនកំណត់ទាល់តែសោះ។ តែប្រហែលឃើញថាការតែងតាំងទីប្រឹក្សាក្នុងជំនួយការច្រើនលឹះលុបទាំងនោះគឺមិនឆ្លើយតបទៅនឹងតម្រូវការជាក់ស្ដែងនោះទេលោកមិសុវណ្ណរាលើកឡើងថារដ្ឋាភិបាលអាណត្តិថ្មីក៏នឹងត្រូវតែងតាំងទីប្រឹក្សាក្នុងជំនួយការដែរប៉ុន្តែប្រសិនបើរដ្ឋាភិបាលអាណត្តិថ្មីនេះមិនបានសិក្សានិងកំណត់នៅតម្រូវការទីប្រឹក្សាក្នុងជំនួយការតាមក្រសួងស្ថាប័ននីមួយៗឲ្យបានច្បាស់លាស់ទេនោះគឺមានន័យថាការតែងតាំងអ្នកទាំងអស់នោះ គឺមានគោលដៅនិងមានវត្ថុបំណងមិនខុសពីរដ្ឋវិបាលអាណាចាស់នោះឡើយកាលពីថ្ងៃទី22ខែសីហាឆ្នាំ2023ប្រមហាខសាត់បានចេញបរីកក្រឹតត្រាស់បង្គប់បញ្ចប់មុខតំណែងទីប្រឹក្សារាជរដ្ឋវិបាលទីប្រឹក្សាទីទីប្រឹក្សារដ្ឋវិបាលទីប្រឹក្សាជំនួយការទាំងអស់របស់អឧបនាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីទីប្រឹក្សាជំនួយការទាំងអស់ លោកខុតតកាឡៃអបនិយុរដ្ឋមន្ត្រីទីប្រឹក្សាជំនួយការទាំងអស់នៃថ្នាក់ដឹកនាំក្រសួងស្ថាប័ននិងទីប្រឹក្សាជំនួយការអមក្រសួងស្ថាប័នទាំងអស់ដែលបានតែងតាំងដោយព្រះរាជក្រឹត្យមុនថ្ងៃទី22ខែសីហាឆ្នាំ2023នេះមេตรา6នៃព្រះរាជក្រឹត្យស្តីអំពីការគ្រប់គ្រងទីប្រឹក្សានិងជំនួយការចែងថាការតែងតាំងទីប្រឹក្សានិងជំនួយការត្រូវអស់សុពលភាពជាស្វ័យប្រវត្តិនៅពេលមកដំណែងរបស់ថ្នាក់ដឹកនាំត្រូវបានបញ្ចប់ ដែលនឹងបញ្ហានេះកាលពីថ្ងៃទី29ខែកក្កដាឆ្នាំ2023មេដឹកនាំគណឯកក្រាញអំណាចតរត្រកូលលោកហ៊ុនសែនបានលើកឡើងថាដើម្បីកុំឲ្យមុនត្រីរដ្ឋាភិបាលមានការភ័យព្រួយនឹងតំណែងរបស់ខ្លួនលោកសូមប្រកាសទុកជាមុនថាលោកនឹងរក្សាទុកមុខតំណែងមុនត្រីនៅក្នុងមុខងារក្របខ័ណ្ឌនយោបាយឲ្យនៅដដែលហើយនឹងធ្វើការតែងតាំងបន្តសម្រាប់អនាគតនេះមេដឹកនាំគណឯកគ្រប់គ្រងប្រទេសបែបគ្រួសារនិយមលោកហ៊ុនសែនបញ្ជាក់ថារដ្ឋ មន្ត្រីរដ្ឋលេខាធិការអនុរដ្ឋលេខាធិការនិងទីប្រឹក្សាទាំងអស់នឹងត្រូវប្រជុំមុខតំណែងនៅថ្ងៃទី22ខែសីហាឆ្នាំ2023ជាមួយនឹងការប្រជុំអណត្តិរបស់រាជរដ្ឋាភិបាលចាស់ប៉ុន្តែមុខតំណែងទាំងនេះនឹងត្រូវរៀបចំតែងតាំងជាថ្មីឡើងវិញសម្រាប់អណត្តិរដ្ឋាភិបាលថ្មីបន្តទៅទៀត ការបញ្ចប់មុខតំណែងទីប្រឹក្សាទាំងនេះត្រូវគេមើលឃើញថាគ្រាន់តែជាការធ្វើឡើងដើម្បីបញ្ចប់មុខនីតិរបស់ពួកគេដែលត្រូវបានតែងតាំងក្នុងអាណត្តិរដ្ឋាភិបាលចាស់ប៉ុណ្ណោះប៉ុន្តែពួកគេនឹងត្រូវតែងតាំងជាទីប្រឹក្សានឹងជំនួយការសម្រាប់រដ្ឋាភិបាលអាណត្តិថ្មីបន្តទៀតដូច្នេះថាវិការជាតិនឹងត្រូវបន្តផ្តល់ឲ្យពួកគេក្នុងរដ្ឋាភិបាលអាណត្តិថ្មីនេះដូចដែលពួកគេធ្លាប់បានទទួលកាលពីរដ្ឋាភិបាលអាណត្តិចាស់កន្លងទៅដែរ ដែលទិន្នន័យនេះការវិលថ្ងៃទី18ខែកញ្ញាឆ្នាំ2018ព្រះមហាខសាត់បានត្រាស់បង្កប់បញ្ចប់តំណែងទីប្រឹក្សាផ្ទាល់និងចំនួនកាងារទាំងអស់របស់លោកខុនសែនដែលត្រូវឡើងកាន់តំណែងជានយោរដ្ឋមន្ត្រីនៅពេលនោះប៉ុន្តែព្រះរាជក្រឹតព្រះរាជក្រឹតដល់ដើមនោះក៏បានត្រាស់បង្កប់តែងតាំងទីប្រឹក្សាផ្ទាល់រូបលោកជាង100នាក់ផងដែរក្នុងនោះមាន55នាក់គឺជាទីប្រឹក្សាផ្ទាល់របស់នយោរដ្ឋមន្ត្រីតែម្ដង លានៃទីប្រឹក្សានិងជំនួយការនៅតាមក្រសួងស្ថាប័នជាតិទាំង27នៅប្រទេសកម្ពុជាក៏ត្រូវបានប្រកាសតែងតាំងប្រ ող ព្រៀតជាបន្តបន្ទាប់ផងដែរក្នុងនោះក្រសួងស្ថាប័ននីមួយៗបានតែងតាំងទីប្រឹក្សានិងជំនួយការរបស់ខ្លួនរហូតដល់ទៅរាប់រយអ្នកឯណោះជាស្ដែងការពីអំឡុងឆ្នាំ2019ក្រាន់តែទីប្រឹក្សាសម្រាប់ក្រសួងមហាផ្ទៃមានដល់ទៅជាង100អ្នកគឺ157អ្នក ក្នុងនោះទីប្រឹក្សាខ្លះមានឋានៈស្មើនឹងរដ្ឋលេខាធិការខ្លះទៀតមានឋានៈស្មើអនុរដ្ឋលេខាធិការនិងខ្លះទៀតមានឋានៈស្មើអគ្គនាយកផងដែរក្រុមអ្នកសង្កេតការណ៍លើកឡើងថារដ្ឋាភិបាលថ្មីនេះត្រូវកំណត់ឲ្យបានច្បាស់អំពីមុខនីតិរបស់ទីប្រឹក្សានិងជំនួយការដែលនឹងត្រូវតែងតាំងថ្មីដើម្បីធានាក្នុងការចំណាយថវិកាជាតិឲ្យមានប្រសិទ្ធភាពលើកពេលនេះទៅទៀត ត្រូវបញ្ជាក់ឲ្យបានច្បាស់លាស់ផងដែរថាវិស័យណាត្រូវការទីប្រឹក្សាប៉ុណ្ណាអ្នកដើម្បីធានាដល់ការអនុវត្តកាងារទាំងនោះលោកនេននេះជាទីមេត្រីជាបន្តររទីនេះសូមជូនព័ត៌មានអន្តរជាតិអតីតនាយករដ្ឋមន្ត្រីថៃលោកថាក់សិនឈិនវាត់ត្រូវបាន ដឹកចូលទៅកាន់មន្ត្រីពេទ្យបន្តពីលោកថាត់នៅក្នុងពុនធនីគាបានមួយយុគនៅយុគថ្ងៃទី22ខែសីហាជាថ្ងៃដែលលោកវិលចូលប្រទេសថៃវិញក្រោយពីនិរទេសខ្លួននៅក្រៅប្រទេសរយៈពេល70 17ឆ្នាំបាទតាមមន្ត្រីពុនធនីគាឲ្យដឹងថាលោកថាក់សិនមានចំនួនសម្ពីតឈាមនិងបេះដូងដែលក្នុងហេតុផលនេះបាននាំឲ្យគ្រូពេទ្យយល់ព្រមឲ្យអតីតនាយរដ្ឋមន្ត្រីថៃវ័យ74ឆ្នាំរូបនេះសម្រាប់ព្យាបាលនៅមន្ទីរពេទ្យរហូតស្ថានភាពនៃសុខភាពរបស់លោកវិលមកប្រះក្តីវិញ ពីអ្នកងារព័ត៌មាន Reuters បានផ្សាយនៅថ្ងៃទី23ខែសីហានេះថាលោកថាក់ស៊ីនត្រូវបានដឹកនាំទៅកាន់មន្ត្រីប៉េតប៉ូលីសក្រុងបាងកកនៅម៉ោងទៀបភ្លឺថ្ងៃទី23ខែសីហានេះវាជិះបណ្ឌិតសុផនរ៉ាត់ស៊ីងខៃចារូស៊ីងហៃចារូបានបញ្ជាក់ថានៅមកដល់រសៀលថ្ងៃពុធនេះស្ថានភាពនៃសុខភាពរបស់លោកថាក់ស៊ីនបានប្រសើរបន្តិចឡើងវិញហើយចំពោះអ្នកនាំពាក្យនៃអគ្គសនងការនគរបាលជាតិលោកប្រាជប់វង្សសុខបានប្រាប់ ទីភ្នាក់ងារព័ត៌មាន Reuters បានប្រចាំការនៅមុនពន្ធនាគារបានរាយតម្លៃឃើញថាមានការខ្វះវេជ្ជបណ្ឌិតក្នុងឧបករណ៍ពេទ្យដែលពិបាកមើលថែទាំជំងឺជាហេតុត្រូវបញ្ជូនលោកថាក់សិនទៅកាន់មន្ទីរពេទ្យអតីតនាយករដ្ឋមន្ត្រីថៃលោកថាក់សិនស៊ីណាវាត់ត្រូវបានប៉ូលីសឃាត់ខ្លួនភ្លាមៗហើយបញ្ជូនទៅកាន់តុលាការកំពូលបន្ទាប់ពីលោកវុលត្រឡប់ចូលប្រទេសថៃតាមជើងយន្តហោះចុះនៅអាកាសយានដ្ឋានដនមឿងនៅទីក្រុងបាងកកនៅព្រឹកម៉ោង9ព្រឹកកាលពីថ្ងៃម្សិលមិញ ទឡការកម្ពុជាបានចេញសារថ្កានៅចំពោះមុកលោកដោយផ្ដណ្ណធានទាសលោករយៈពេល8ឆ្នាំក្នុងសំណុំរឿងប្រំពំតាន់ក្រោមប័តចោតកថាប្រព្រឹត្តអង្គើពុករលួយនិងបំភៀនអំណាចរដ្ឋការអំឡុងនោះការតំណែងជានាយករដ្ឋមន្ត្រីក្រោយពីតឡការកម្ពុជាបានបញ្ជាក់ពីការសម្ដែងប្រណ្ណធានទាសអតីតនាយករដ្ឋមន្ត្រីថៃរូបនេះឲ្យសមាតិកពុនទានាគីបាននាំខ្លួនលោកតាមរដ្ឋយន្តដឹកទៅឃុំខ្លួននៅក្នុងពុនទានាគីក្នុងតំបន់មួយនៃទីក្រុងបាក់កោ លោកថាក់សិនធ្លាប់បានច្រានចោលរាល់ការចោតប្រកណ្ឌទាំងឡាយប្រឆាំងនឹងរូបលោកដោយបានចោតថាតឡាកាមានចេតនានយោបាយលោកថាក់សិនជានាយករដ្ឋមន្ត្រីជាប់ឆ្នោតមកពីបកថៃរដ្ឋថៃដែលជាបកដើមនៃបកព្រះថៃលោកបានឡើងកាន់តំណែងជានាយករដ្ឋមន្ត្រីនៅឆ្នាំ2001ក្រោយបានកាន់តំណែងបានពេញមួយអាណត្តិ5ឆ្នាំលោកបានកាន់តំណែងជានាយករដ្ឋមន្ត្រីអាណត្តិទី2បានជិតមួយឆ្នាំប៉ុណ្ណោះក៏ត្រូវពួកយោធាធ្វើរដ្ឋប្រហារនៅខែកញ្ញាឆ្នាំ2006 ការវិលមកវិញរបស់អតីតនាយករដ្ឋមន្ត្រីថៃរូបនេះគឺបដិបញ្ចប់ភាពជាអ្នកនយោបាយនិរទេសខ្លួនរយៈពេលជិត10ឆ្នាំហើយអ្វីបានជាលោកថាក់សិនសម្រេចយកថ្ងៃទី22ខែសីហាជាថ្ងៃវិលចូលប្រទេសថៃវិញអ្នកសង្កេតការណ៍មើលឃើញថានយោបាយរបស់ប៉ៈព្រឿថៃបដោតទៅលើលោកថាក់សិនតាំងតែពីប៉ៈនេះបង្កើតឡើងក្រោយប៉ៈថៃរដ្ឋថៃដឹកនាំដោយលោកថាក់សិនផ្ដល់ត្រូវបានរំលាយចោលហើយក្រុមអ្នកនយោបាយរបស់លោកថាក់សិននិងបងអូនស្រីរបស់លោកគឺអតីតនាយករដ្ឋមន្ត រួមទាំងសាច់ញាតិរបស់លោកចំបាច់ត្រូវបង្កើតប ක් នេះឡើងព្រោះតែជាឱកាសល្អចំពេលប ක් ភឿថៃបានឈានមុខក្នុងការបង្កើតរដ្ឋាភិបាលចម្រុះក្រោមស្ថានភាពទៅរោគការផ្សារផ្សាជាតិរហូតមានកិច្ចប្រឹងប្រែងជាមួយប ක් យោធាទៀតផងនោះជាហេតុនាំឲ្យលោកថាក់សិនចំបាច់ត្រូវប្រើឱកាសនេះវល់ចូលប្រទេសថៃវិញដោយមិនត្រូវអោសបម្លាយពេលតទៅទៀតនោះទេឱកាសល្អនេះទៀតលោកថាក់សិនអាចគិតថាថ្ងៃ22សីហាជាកាថ្ងៃ បើករដ្ឋបើកប្រជុំរដ្ឋសភាដើម្បីជ្រើសតាំងនយោបាយរដ្ឋមន្ត្រីថ្មីដែលបេតិកជនមកពីបកភឿថៃទៀតនោះបាននាំឲ្យលោកត្រូវក�តែសម្្រាច់ធ្វើដូចនេះនៅទីបំផុតសភាថៃបានបោះឆ្នោតជ្រើសតាំងលោកសិតថាថាវិសិនជានយោបាយរដ្ឋមន្ត្រីថ្មីនៃរាជអាណាចក្រថៃដែលមកពីបកភឿថៃលោកថាសិនត្រូវបានចាត់តុកថាជាមេបកភឿថៃតាមប្រតិណី ព្រឹត្តិការណ៍ជីវវិជំនាញនេះនឹងនាំទៅរកការបដិបញ្ចប់ការជួបគ្នានយោបាយចាប់តាំងពីការបោះឆ្នោតសភាកាលពីថ្ងៃទី14ខែឧសភាមកនេះលទ្ធផលបោះឆ្នោតបញ្បង្ហាញថាសមាជិកព្រឹទ្ធសភានឹងរដ្ឋសភា482រូបបានបោះឆ្នោតគាំទ្រលោកសេតថាដែលបាននាំឲ្យលោកជាប់ឆ្នោតជានាយករដ្ឋមន្ត្រីដែលមានសម្លេងភាកច្បាស់លាស់លើសលប់ក្រោមរដ្ឋធម្មនុញ្ញថៃឆ្នាំ2017ដែលពួកយោធាតតែងឡើង ឥឡូវនេះលោកសេតថាថាវិសិនដែលជាអ្នកនយោបាយចំនួនក្រោយនៃបក្កព្រាថៃបានផ្លាស់ជានាយរដ្ឋមន្ត្រីទី30នៃរាជជាណាចក្រថៃដោយឡើងជំនួសលោកប្រយុទ្ធច័ន្ទអោចារនាយរដ្ឋមន្ត្រីទី29លោកសេតថាជានាយរដ្ឋមន្ត្រីនៃរដ្ឋាភិបាលចម្រុះ11គណៈបកក្នុងនោះមានបករបស់ពួកយោធាផងដែរក្រុមអ្នកសង្កេតការយល់ថាយោងតាមសុខភាពនិងអាយុរបស់លោកថាសិនដែលវ័យកាន់តែចាស់ហើយនោះប្រមុខមហាខ្សាត់អាចនឹងលើកលែងទូមហាសទ្ធិថៃរូបនេះ តាមសម្ដីរបស់នាយោរដ្ឋមន្ត្រីដែលមកពីប៉ាព្រឿថៃក្រោមបរិយាកាសនៃការផ្សះផ្សាជាតិនិងបញ្ឈប់ចំលោះជាមួយនឹងពួកយោធាលោកនាយនៀមជីតីមេត្រីលោកនាយនៀមបានអាចស្វែងរកទំព័រ Facebook របស់យួរតាមអាស័យដ្ឋាន www.facebook.com/svdodiaofavourkh so britany ជាក ਾਬ តពលជីវិតទី2នៃសារព័ត៌មាន Cambodia Daily លើប្រព័ន្ធអ៊ីនធឺណិតដែលយើងនឹងនាំមកជូនដូចនេះនូវព័ត៌មានតាមហេតុការណ៍ស្រាវជ្រាវតាមប្រភេទវិទ្យាការសួរដេញដោនេនាពាក់ព័ន្ធនឹងស្ថានភាពនយោបាយយោធាសេដ្ឋកិច្ចសิลปៈវប្បធម៌ការអប់រំកិលានឹងកម្មវិធីពិចារណាទៀតសារព័ត៌មាន The Cambodia Daily ជាសារព័ត៌មានអេក្រិចដែលបំរើនឹងដើរតាមបក្កតវិជាជីវៈសារព័ត៌មាននិយាយការពិតឥតភ័យខ្លាចបរាជក្នុងទិសដៅធ្វើវិធិរាជធានផ្ដល់យុត្តិធម៌សង្គមហើយមិនឋិតក្រោមអតិពលបុគ្គលក្រុមបកឬពួកណាមួយនោះឡើយ លោកនៅនាងស៊ីធីមេត្រីយើងខ្ញុំសូមអរគុណលោកនាងដែលបានខិតខំចំណាយពេលវេលាតាមដានស្ដាប់និងទស្សនាកម្មវិធីផ្សាយសារព័ត៌មាន Cambodia Daily តាមបណ្ដាញសង្គម Facebook យើងនឹងវិលមកជួបលោកនាងទៀតនៅថ្ងៃស្អែកប្រសិនបើលោកនាងមានចំណោទឬបាល់សូមសរសេរទៅកាន់កម្មវិធីផ្សាយរបស់យើងតាមអាស័យដ្ឋាន www.facebook.com/photoforfavorkh <coughs> សូមជួបលោកនាងមកបានប្រកបតេស្តស្គ្រីបសុខសម្រាប់គ្រុបទូរទស្សន៍រិត្រីសូមជម្រាបលា